បាទសូមគ្រប់និងជម្រាបសួរពុកម៉ែបងប្អូនទស្សនិកជនជាទីមេត្រីជាបន្តទៅទៀតនេះខ្ញុំបាទនឹងលើកយកព័ត៌មានមួយដែលមានចំណងជើងថាតារា TikTok ម៉ែវះកាត់ឆ្អឹងខ្នងអស់$6,000ដុល្លារទៅហើយនៅមិនទាន់ជាទៀតកូនអស់លុយមើលម៉ែហើយតោះម៉ែយើងទៅផ្ទះយើងវិញបាទតាមព័ត៌មាននៅរឿងរ៉ាវបន្តរបស់តារា TikTok រូបនេះមានអត្ថន័យនិងខ្លឹមសារយ៉ាងណាសូមបងប្អូនពុកម៉ែចាំស្ដាប់និងទស្សនាទាំងអស់គ្នាប្រិមិត្តប្រកាសជាច្បាស់ពីតារា TikTok ឥឡូវគឺល្បីណាស់ហើយថែមទាំងមានអ្នកលេងច្រើនទៀតផងដូចជានារីដ៏ស្រស់ស្អាតម្នាក់នេះអញ្ចឹងគឺនាងល្បីដោយសារ TikTok ហើយកណី Facebookឈ្មោះសុកលីនាងមិនត្រឹមតែមានរូបសម្រស់ស្រស់ស្អាតនោះទេថែមទាំងមានសមត្ថភាពក្នុងការសម្ដែងដោយធ្វើឆ្កួតធ្វើជាយ៉ាងសប្បាយរីករាយទើបទទួលបាននូវការគាំទ្រនៅលើបណ្ដាញសង្គមយ៉ាងច្រើនបែបនេះប៉ុន្តែក្រឡេកមកមើលជីវភាពរស់នៅរបស់រូបនាងនាពេលនេះវិញគឺកំពុងទទួលរងនូវភាពលំបាកនិងក្រៀមក្រំបំផុតដោយសារតែម្ដាយចិត្តទីស្រឡាញ់របស់ខ្លួនកំពុងតែធ្លាក់ខ្លួនឈឺធ្ងន់និងគ្មានលទ្ធភាពនោះការព្យាបាលបន្តជាហេតុធ្វើឲ្យរូបនាងបានសម្រេចចិត្តធ្វើការបោះបង់ចោលបាទនាងបានបង្ហោះសារនៅក្នុងបណ្ដាញសង្គមថាម្ដាយខ្ញុំឈឺធ្ងន់ត្រូវការឈាម4ផ្លោកដើម្បីសង្គ្រោះបន្ទាន់ខ្ញុំមិនដឹងទៅរកនៅឯណាទេសង្ឃឹមថាแฟนទាំងអស់គ្នាជួយបរិច្ចាគឈាមជូនម្ដាយខ្ញុំផងលេខទូរស័ព្ទទំនាក់ទំនងគឺលេខ070 267 070. ថ្មីថ្មីនេះបន្ទាប់ពីធ្វើការព្យាបាលមួយរយៈមកនាងក៏បាននិយាយថាម៉ែវះកាត់ឆ្អឹងខ្នងអស់$6,000ដុល្លារទៅហើយនៅមិនទាន់ជាទៀតកូនអស់លុយមើលម៉ែហើយតោះម៉ែយើងទៅផ្ទះយើងវិញបាទពិតជាគួរឲ្យអាណិតនាងមែនតែនធ្លាប់តែសប្បាយរីករាយនៅក្នុង TikTok តែពេលនេះត្រូវជួបទុក្ខម្ដាយឈឺគ្មានលុយព្យាបាលបន្តក៏នាំម្ដាយមកផ្ទះវិញបាទប្រិយមិត្តទាំងអស់គ្នាចង់ជ្រាបច្បាស់សូមតាមដានទាំងអស់គ្នាអំពីជីវភាពរបស់នាងទាំងអស់គ្នាបាទបាទក្រែងមានសប្បុរសជនដែលមានចិត្តសិទ្ធជ្រះថ្លាជួយដល់រកនាងសូមបងប្អូនជួយសែនិងឡាយដើម្បីឲ្យព័ត៌មាននេះដឹងលឺទៅដល់សប្បុរសជនដែលមានសមត្ថភាពជួយដល់ម្ដាយរុកនាងបាទព័ត៌មាននេះក៏មានតែប៉ុណ្្នឹងហើយក៏សូមអរគុណសូមជម្រាបលា